អ <Gãi> ង so ្គភាពស្រាវជ្រាវមួយរបស់រដ្ឋចិនបានរកឃើញថាមានទូនិស័តវៀតណាមរាប់រយគ្រឿងបានឆ្លងចូលមកនិស័តក្នុងដែនសមុទ្ររបស់ប្រទេសកម្ពុជាកាលពីអំឡុងខែមីធូណានិងខែកកដាកន្លងទៅនេះកាលពីថ្ងៃអังกฤษក្រុមអ្នកស្រាវជ្រាវនៃกรมគណិតប្រយោជន៍បដាម្ ដែលស្ថានភាពយុទ្ធសាសสมุทចិនកាន់ត្បូង South China Sea Probing Initiative ឬហៅថា SCSPI ដែលមានមូលដ្ឋាននៅសាកលវិទ្យាល័យបេកាំង PKU បានចេញផ្សាយនៅកម្រងទៅណេថ្មីថ្មីបានមកពីការតាមដានខ្លលមើលទូនេសាទវៀតណាមដែលធ្វើដំណើរតាមដែនសមុទ្រនានានៅក្នុងតំបន់ ក្នុងរបាយការណ៍ដែលមានចំណោជើងថាសកម្មភាពខុសច្បាប់របស់ទូតនេសាទវៀតណាមនៅតែមានអត្រាខ្ពស់ក្នុងខែកក្កដា SCSPI <laughs> បានព្យាយាមបង្ h ាញអំពីចរាចរណ៍ចិញ្នេសាទរបស់ទូកវៀតណាមថាបានចូលទៅក្នុងដែនទឹកក្បែរតំបន់ជិនដេគូកោះហៃណានដែនសមុទ្រម៉ាឡេស៊ីដែនសមុទ្រឥណ្ឌូនេស៊ីនិងដែនសមុទ្រកម្ពុជាផ្ទាល់តែម្ដង នៅក្នុងចំណុចដែលនិយាយអំពីដែនសមុទ្រកម្ពុជា SCSPI បានសរសេរថានៅក្នុងខេត្តកកដាមានទូកនេសាទវៀតណាមសរុបចំនួន100គ្រឿងបានទៅត្រៀនចូលដែនទឹករបស់កម្ពុជាក្នុងឈូងសមុទ្រថៃតែមានការឆ្លាក់ចូល30%ពីចំនួន157ទូកការពីខេត្តមិថូណារបាយការណ៍នោះក៏មានអមនឹងផែនទីនិងបញ្ជីឈ្មោះទូកនេសាទវៀតណាម ដែល SCSPI បានអះអាងថាបានចូលមកក្នុងដែនទឹករបស់ប្រទេសកម្ពុជាផងដែរការចូលទៅនេសាទក្នុងដែនទឹកគ្រប់គ្រងនៃប្រទេសនេះបើយោងតាម SCSPI សកម្មភាពរបស់ទូកវៀតណាមមកជានឹងបង្កចំនួននិងទៀងយកផលប្រយោជន៍ពីការអនុវត្តច្បាប់មានចន្លោប្រហោងពីសំណាក់សមត្ថកិច្ចក្នុងតំបន់ទឹកទាំងនោះលោកទូជពល្យប្រធាននាយកដ្ឋានគោកបាព្រំដែនទឹកនៃអគ្គស្នងការដ្ឋានគោកបាជាតិកម្ពុជា បានបដិសេធថាមិនមាននោះឡើយវត្តមានឆ្លងចូលមកដែនសមុទ្រកម្ពុជាពីសំណាក់ទុនិកាវៀតណាមលោកថាកំពុងនគរបាលការពារព្រំដែននិងຈັດការភ្លាមភ្លាមបើសិនជាមានករណីនេសាទបំពានណាមួយអត់មានបងអត់មានពីព្រោះប្រធានការប្រទេសគេក៏តុបស្កាត់ប្រទេសយើងក៏តុបស្កាត់ពីព្រោះថាយើងបាទសម័យ Covid នេះយើងមានតែនៀាអានថាគ្មានការឆ្លងដែនដោយដោយនេះហ្មងព្រោះពីព្រោះច្រកលបៀងគឺថាច្រកលំមគឺយើងតុបស្កាត់ហ្មងអត់ឲ្យមានទេបងបាទ មន្ត្រីនគរបាលជាន់ខ្ពស់កិច្ចការសន្តិសុខសមុទ្ររូបនេះបានបន្តប្រាប់ VOE យោដូចនេះទៀតថាអត់ទេបងបួរខ្ញុំអឺដោយខ្ញុំការកົບក្រងហ្នឹងគឺខ្ញុំសង្កេតមើលឃើញថាវាអាការឆ្លងដែនហ្នឹងវាពងញ័យរំតាំងពីតាំងពីខែ2ខែ3ហ្នឹងគឺអត់មានមកមកទល់បច្ចុប្បន្នអត់មានពីមុនមានការឆ្លងដែនដោយសារឆ្លងដែនហ្នឹងយើងមិននិយាយថាឆ្លងដែនទេខ្ញុំទៅបញ្ជាក់ជូនថានេសាទហ្នឹងដល់ពេលរមេកខ ճ លយុបងឹតអីហ្នឹងណាគាត់ លួចមកក្នុងដែនទឹកប្រវត្តិសាស្ត្រហ្នឹងមកម្ដងម្កាលដល់គាត់ទៅវិញទៅតែដល់ពេលសម័យកូវីដនេះយើងຕົកស្កាត់ទាំងអស់បងបាទអត់មានណាក៏ដោយលោកទូចពលៈមិនបានបញ្ជាក់នោះទេនៅពេលត្រូវបានស៊ូអំពីឧបករណ៍ប្រព័ន្ធតាមដានប្រោរប្រាសដែលកំពុងជំនាញតែលោកថាបੰដាប្រជានេសាទកម្ពុជាជាភ្នាក់ងារព័ត៌មានរេការជូន ಮಂತ್ರಿ មានសមត្ថកិច្ចចោះទៅបងក្រាបើសិនជាមានករណីលួចឆ្លងចូលមកនេសាទក្នុងដែនសមុទ្រកម្ពុជាមិននោះ VOA មិនទាន់អាចតពឹងសមការអត្ថាធិប្បាយពីស្ថានទូតវៀតណាមនៅទីក្រុងភ្នំពេញរដ្ឋាភិបាលជុលផលកម្ពុជាបាននៅឡើយទេក្តត្រិបលងេះថ្ងៃពុធនេះរីឯលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាក៏បានឆ្លើយតបនឹងសំណើអត្ថាធិប្បាយរបស់ VOA តាមបណ្ដាញទំញាក់ទំនង់អេឡិចត្រនិចផងដែរ ការចែងផ្ខ្សែរបាយការណ៍នេះធ្វើឡើងនៅចុងពេលដែលមានករណីនៃការប៉ះទង្គិចគ្នាការពេលថ្ងៃច័ន្ទរវាងឆ្មាំសមុទ្រម៉ាឡេស៊ីនិងទូតនេសាទវៀតណាមដែលបានបណ្ដាលឲ្យអ្នកនេសាទវៀតណាមម្នាក់ត្រូវគ្របស្លាប់ទូតនេសាទមួយគ្រឿងរបស់វៀតណាមបានលិចការពេលខែ মে សាក្នុងការប៉ះទង្គិចគ្នាជាមួយនឹងកងកម្លាំងសន្តិសុខរបស់ចិននៅតំបន់ទឹកដែលមានចំនួនរហូតដល់สหរដ្ឋអាមេរិកបានគាគរមន្តារដ្ឋនេនីឲ្យហ៊ានមកចែងសម្លេងតតុលនឹងប្រទេសចិនទៀតផង ស so so ្ថាប័នស្រាវជ្រាវ SCSPI ត្រូវបានទីក្រុងពេកាំងបង្កើតឡើងកាលពីខែមេសាឆ្នាំ2019និងនិយមប្រើប្រាស់តនន័យតាមដានចរាចរណ៍ទូទៅសាស្ត្រនិវេរចរនិងអាកាសចរក្នុងសមត្ថជនខណ្ឌត្បូងស្ថាប័ននេះត្រូវបានគេមើលឃើញថាជាវេទិកាមួយទៀតរបស់ចិនលើផ្នែកសិក្សាទីការដើម្បីការពីផលប្រយោជន៍ទីក្រុងពេកាំងក្នុងសមត្ថជនខណ្ឌត្បូង ប្រទេសជិនជារដ្ឋភៀគីមួយក្នុងចំណោមដែលបានអាះអាងយកសំន្តែទាំងអស់នៅដែនអធិបតេយ្យក្នុងសមិទ្ធជិនខតបូងតតលជាមួយនឹងវៀតណាមហ្វីលីពីនម៉ាឡេស៊ីនិងប្រ៊ុយណេលោកបានដឹកលេងធិរិតនយោបាយមជ្ឈិមមណ្ឌលមេគង្គដើម្បីការសិក្សាយុទ្ធសាសបាននយាយថាតាមរយៈការបញ្ចេញរបាយការណ៍នេះ SCPI ដំណងជាចង់លើបញ្ហាទាញចំណាប់អារម្មណ៍សាធារណមតិអន្តរជាតិកុំឲ្យផ្ដោតតែទង្វើរបស់ចិនតែក៏ត្រូវមើលសមត្ថភាពរបស់វៀតណាមនិងផលប៉ះពាល់នៃការនេសាទខុសច្បាប់របស់វៀតណាមផងដែរអ្នកស្រាវជ្រាវកម្ពុជារូបនេះបានប្រាប់ VOE ក្នុងសារជាលិលិអសក្នុងន័យដើមយ៉ាងដូចនេះថានីអំឡុងពេលនេះដោយហេតុថាសមត្ថភាពមានកម្រិត ហើយមិនទាន់មានសម្ភារៈបច្ចេកទេសសមុទ្រវាមានការលម្បាក់សម្រាប់កងនាវាជើងទឹកនិងឆ្នំសមុទ្ររបស់កម្ពុជាដើម្បីទប់ស្កាត់សកម្មភាពនេសាទខុសច្បាប់នានីដែរពីពេលនេះតើកម្ពុជាត្រូវតែធ្វើឲ្យប្រសាឡើងសមត្ថភាពជើងទឹករបស់ខ្លួនដើម្បីបង្ការការលបាតសមុទ្រឲ្យញឹកញយបើយោងតាមលោកបណ្ឌិតលេងធិរិតការនេសាទខុសច្បាប់មិនថាតែធ្វើឡើងដោយប្រទេសណាក៏ដោយ នឹងធ្វើឲ្យប៉ះពាល់ដល់សន្តិសុខលំហសមុទ្រប្រព័ន្ធជីវៈចម្រុះប៉ះពាល់ប្រជានេសាទຂ្នាតតូចហើយពេលខ្លះការនេសាទខុសច្បាប់ដោយទុបរតិទាំងនោះក៏អាចជាសកម្មភាពឆ្ល럽យកការតាមបែបចារកម្មតាមផ្ទៃសមុទ្រផងដែររីឯពីរដ្ឋនីភ្នំពេញខ្ញុំអូនឆេងពូ VUE